តើអ្នកដឹងដែរឬទេថាតើភោគៈគឺជាអ្វី?ភោគៈគឺជាសិទ្ធិរបស់ជនម្នាក់ម្នាក់លើទ្រព្យណាមួយជាបណ្ដោះអាសន្ននិងមិនទាន់សុបជារបស់ខ្លួនមែនទែននៅឡើយទេ។ភោគៈខុសគ្នាពីកម្មសិទ្ធិត្រង់ថាភោគៈជាសិទ្ធិកាន់កាប់ឬសិទ្ធិជាម្ចាស់បណ្ដោះអាសន្ន។ចំណែកឯកម្មសិទ្ធិគឺជាសិទ្ធិពេញបរិបូរណ៍របស់ជនម្នាក់លើទ្រព្យណាមួយ។ឧទាហរណ៍ដីមានប្លង់សុរិយោដីគឺជាដីកម្មសិទ្ធិរីឯដីមិនទាន់មានប្លង់សុរិយោដីគឺជាដីភោគៈ។តើលទ្ធកម្មនៃកម្មសិទ្ធិតាមរយៈភោគៈគឺជាអ្វី?លទ្ធកម្មគឺជាដំណើរការនៃការក្លាយជាអ្នកកាន់កាប់ឬម្ចាស់កម្មសិទ្ធិលើអចលនវត្ថុដូចជាដីធ្លីផ្ទះសម្បែងជាដើមដើម្បីក្លាយជាភោគីឬកម្មសិទ្ធិករលើអចលនវត្ថុតាមរយៈភោគៈលុះត្រាតែបុគ្គលនោះបានកាន់កាប់អចលនទ្រព្យស្របតាមលក្ខខណ្ឌនៃច្បាប់ភូមិបាលជនម្នាក់អាចទទួលបានកម្មសិទ្ធិលុះត្រាតែបានកាន់កាប់ដីត្រឹមត្រូវតាមច្បាប់ដីផ្ទះសម្បែងដែលកាន់កាប់មុនថ្ងៃទី30ខែសីហាឆ្នាំ2001និងក្រោយឆ្នាំ1979ឬដីផ្ទះសម្បែងណាដែលបានអាស្រ័យផលដោយសន្តិវិធីដោយពុំមានការជំទាស់ពី5ឆ្នាំយ៉ាងតិចនោះបុគ្គលនោះអាចចុះបញ្ជីបានកម្មសិទ្ធិដីធ្លីជាផ្លូវការបានតើការផ្ទេរសិទ្ធិភោគៈគឺជាអ្វីនៅក្នុងប្រទេសកម្ពុជាភោគៈស្របច្បាប់អាចធ្វើជាកម្មវត្ថុនៃការផ្លាស់ប្ដូរផ្ទេរសិទ្ធិឬជាកម្មវត្ថុនៃកិច្ចការជំនួយបានរាល់ការផ្ទេរសិទ្ធិកាន់កាប់ត្រូវបានធ្វើឡើងដោយអនុលោមទៅតាមច្បាប់តើអ្វីជាលទ្ធកម្មនៃកម្មសិទ្ធិលទ្ធកម្មនៃកម្មសិទ្ធិគឺជាដំណើរការនៃការក្លាយមកជាភោគីឬកម្មសិទ្ធិករលើអចលនវត្ថុតាមរយៈការលក់ការដូរការធ្វើអំណោយឬតាមរយៈសន្តិកម្មស្របទៅតាមបញ្ញត្តិច្បាប់ការលក់អចលនទ្រព្យទៅឲ្យនរណាម្នាក់តាមរយៈកិច្ចសន្យាជារីលិអាសរវាងអ្នកលក់និងអ្នកទិញការដូររវាងអចលនវត្ថុនិងអចលនវត្ថុហើយរបៀបនៃការដូរស្របច្បាប់គឺត្រូវធ្វើដោយមានកិច្ចសន្យាដូរនៅឃុំសង្កាត់រួមទាំងលិខិតផ្ទេរកម្មសិទ្ធិនៃទ្រព្យជាអចលនវត្ថុការផ្ទេរមានសម្បត្តិបណ្ដាំមរតកដែលអ្នកស្លាប់បានធ្វើនៅសាលាឃុំសង្កាត់និងឬនៅចំពោះមុខមេធាវីមុនពេលដែលខ្លួនស្លាប់ការប្រទានអំណោយពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតតាមរយៈលិខិតជាលិលាអសរនៅទ្រព្យឬអចលនវត្ថុដែលបានចុះបញ្ជីដោយរដ្ឋបាលសូរិយោដីសូមស្វែងយល់បន្ថែមអំពីសិទ្ធិដីធ្លីនៅលើគេហទំព័រ www.sithi.org